สุดท้ายนั้นออกนี้ส่งสกุลมาการสลานศาสตร์ปรมีเรียนภาษาอังกฤษทั้งออกนี้ใน basic English grammar and structure มูลฐานคือในไวยากรณ์ภาษาอังกฤษให้ทางนี้จิมซุ่มเลือกยกในเมรินมุ้ยแต่ตอนจมูกนั้น be plus adjective okay let's start the lesson with me all together okay จุดตัวattitude แต่ดาวตัวนี่ตีบรรจัยในอ่อยเนียมหรือก่อนจะทาวินในเป็นหมกเนียมมีโชว์ในเป็นหมกเนียมให้เรานี่ซึ่งส่งบังหายในเปีย attitude มวยจำนวนมุนแต่มุนยังโจลtừสเซมุนยังtừเซประโยคยังtừตีมวยยังtừเจ attitude โอเคยังส่งเราอยู่เปียថា big มีในทางถมsmall តូច short ទៀបអូខេខ្លីអូខេ long និយាយវែងអូខេ good មានល្អ expensive ថ្លៃ enough ប្រែថាគ្រប់គ្រាន់ smart ឆ្លាតអូខេ cute ដែលស្អាតហើយនឹងពាក្យមួយទៀតគឺ tired អញ្ចឹងនេះគឺជាពាក្យ adjectiveដែលអ្នកនរគ្នាត្រូវស្វែងយល់សិនមុននឹងយើងចូលទៅកាន់សរសេរប្រយោគ be plus adjective អូខេហើយមួយវិញទៀតដើម្បីសរសេរប្រយោគបានទោះត្រាតែយើងដឹងអំពី noun មួយចំនួនដែរអូខេនេះគឺជា noun ដូចជាពាក្យ ball ដូចជាពាក្យ pen ដូចជាពាក្យ books សៀវភៅ big បាល់ watch នាឡិកាដៃអូខេbird បក្សី man បុរស bottle ដបទឹកអូខេ stop smartphone ទូរស័ព្ទ smartphone របស់យើងណាអូខេ desk ជាតុប្រអប់តុអូខេfood អាហារឧទាហរណ៍ថាឥឡូវនេះយើងចេះពាក្យ adjective ពីមុនហើយឥឡូវចូលដល់ពាក្យ noun ក៏យើងចេះហើយអញ្ចឹងតើយើងត្រូវបង្កើតប្រយោគយ៉ាងម៉េចជាមួយនឹងពាក្យដែលយើងចេះហ្នឹងព្រោះយើងចេះ vocabulary វាល្អហើយក៏ប៉ុន្តែប្រសិនបើយើងមិនចេះ grammar ឬក៏ structure ទេគឺធ្វើឲ្យយើងមិនអាចយកទៅសរសេរឬក៏ប្រើប្រាស់បានទេអូខេឥឡូវចូលទៅមើល structure ទាំងអស់គ្នាជាមួយខ្ញុំអូខេ structure ទី1គឺ noun plus be plus adjective អូខេមិញយើងមានរៀន adjective អូខេបន្តមកយើងរៀន noun ឥឡូវនេះយើងបញ្ចូល verb to be in the middle ដើម្បីបង្កើតទៅជាប្រយោគមួយខ្ញុំឧទាហរណ៍ដូចជាពាក្យ a ball is round អូខេបាល់មួយហ្នឹងគឺវារាងមូលអូខេ balls are round អញ្ចឹង ball មាន s នេះគឺជា plural noun អញ្ចឹងត្រូវប្រើជាមួយនឹង are ណាយើងដាក់ are in the middle of the sentence អញ្ចឹង two ball 3 ball 4 ball 5 ball អូខេ example number 3 Einstein is intelligent Einstein គឺ one person which is singular noun okay Jake and John are intelligent Jake and John គឺវាជា plural noun អញ្ចឹងយើងត្រូវតែប្រើ are in the middle okay ណាខ្ញុំបានបញ្ជាក់អូខេកន្លែងនេះគឺយើងដឹងហើយយើងស្គាល់ noun យើងស្គាល់ adjective ហើយយើងចង់បង្កើតប្រយោគលុះត្រាតែយើងប្រើ verb to be ឬក៏ដាក់ verb to be in the middle of the sentence អូខេនេះគឺជា structure ទី1 noun plus be plus adjective ឥឡូវយើងចូល structure ទី2 pronoun plus be plus adjective ហើយអ្នកនរគ្នាបានរៀន pronoun រួចទៅហើយគឺ there are seven subject pronoun I he it be your day អូខេអញ្ចឹង I គឺសំដៅទៅលើ it for me អញ្ចឹង I am tall ខ្ញុំខ្ពស់អូខេ I am tall អូខេអញ្ចឹង I វាជា pronoun be am វាជា be verb to be and adjective គឺ tall ទី2តើតើ you are tired you are tired អញ្ចឹងគឺមនុស្សម្នាក់ដែលយើងនិយាយទៅកាន់មានថាជា second person មនុស្សទី2គឺថា you are tired អ្នកឯងអស់កម្លាំងអូខេអ្នកឯងអស់កម្លាំងអូខេទី3គឺតកតងជាមួយនឹង he is clever heគឺជា man ណាឬក៏សំដៅទៅលើ a male គាត់គឺ
គាត់គឺឆ្លាតអញ្ចឹង he គឺទៅយើងប្រើជាមួយនឹង is នៅក្នុងមេរៀនមុនអូខេទី3តើតជាមួយនឹង she is beautiful យ៉ាងនេះគឺស្អាតចឹងនាងគឺជា girl ឬក៏ woman អូខេដែលយើងប្រើនៅពីមុខប្រយោគណាអាចដាក់ទៅជាគេហៅថា subject បានណាអូខេទី3តើតជាមួយនឹងសំទោសបន្តគឺតើតជាមួយនឹង it is cute it is cute it refer to thing ឬក៏ animal វាគឺស្អាតអូខេ we are industrious អញ្ចឹង we គឺជាមានថាសំដៅទៅលើI ឬក៏ the other person ណាខ្ញុំឬក៏ម្នាក់ផ្សេងទៀតចឹងថាយើងគឺជាអ្នកដែលឧស្សាហ៍ព្យាយាមអូខេ industrious មួយទៀត they mean other people they are brave ពួកគេគឺក្លាហានអូខេនេះគឺជា structure ទី2នៅពេលដែលអ្នកនរគ្នាចង់សរសេរប្រយោគភាសាអង់គ្លេសមួយឲ្យបានត្រឹមត្រូវដោយប្រើ pronoun បូក be បូក adjective គឺយើងយកតាមទម្រង់នេះគឺត្រឹមត្រូវហើយអូខេទាំងការសរសេរទាំងការនិយាយអូខេយើងអាចយកទៅប្រើប្រាស់បានអូខេខ្ញុំបង្ហាញទៅលើ adjective មួយចំនួនដែលគេនិយមប្រើខ្ញុំបង្ហាញដូចជាពាក្យ easy និង difficult អូខេ easy difficult ហើយខ្ញុំបង្ហាញទៅលើmathematics អូខេឥឡូវយើងមើលដល់គ្នាណា this problem is easy this problem is easy អញ្ចឹង this problem វាជា singular noun បូកជាមួយនឹង be ហើយបូកជាមួយនឹង adjective អូខេបញ្ហានេះគឺវាងាយស្រួលមានថាលំហាត់នេះវាងាយស្រួលដល់ការដោះស្រាយអូខេទី2 this problem is difficult យើងមើលមកว่าលំហាត់នេះគឺវាលំបាកឬបញ្ហានេះវាលំបាកអូខេអញ្ចឹងពាក្យថា easy និង difficult ទី2តទៅជាមួយនឹង young and old តទៅនឹង age ផងមកអាយុតើគាត់ក្មេងឬក៏ចាស់អូខេ this man is young បុរសនេះគឺគាត់ក្មេង this man is old មានថាបុរសនេះគឺចាស់ហើយអូខេមួយទៀតគឺ hot and cold ទៅទៅនៅ weathers ឬក៏អ្វីគេថាក្តៅឬក៏ត្រជាក់ដូចថា the weather today is hot the weather today is cold អូខេយើងមើលណា this coffee is hot this coffee is hot អញ្ចឹង the coffee ឡើយនេះគឺវាជា uncountable noun វាមានថាវាជា singular noun អញ្ចឹងវានៅកន្លែងនេះវាត្រូវតែប្រើជាមួយនឹង is គឺសំដៅលើ it អូខេមួយទៀត this water is cold this water is cold នឹងដូចគ្នាដែរទឹកនេះគឺត្រជាក់អូខេមួយទៀតគឺ happy and sad អូខេដូចជា this girl is happy and this boy is sad តែគ្មានស្រីនេះគឺសប្បាយរីករាយហើយគ្មានប្រុសនេះគឺក្រៀមក្រំឬកំសត់អូខេនេះគឺជា adjective មួយចំនួនដែលគេនិយមប្រើហើយក៏មាន adjective ផ្សេងៗទៀតជាច្រើនក៏ខ្ញុំលើកឡើងសង្ខេបខ្លះដើម្បីឲ្យអ្នកនរគ្នាបានយល់បានខ្លះទៅលើ adjective អូខេដើម្បីដឹងថាអ្នកនរគ្នាអាចយល់បានប៉ុណ្ណាដើម្បីស្វែងយល់ថាអ្នកនរគ្នាបានយល់ប៉ុណ្ណាសូមធ្វើលំហាត់ទាំងអស់គ្នាជាមួយខ្ញុំអូខេ quiz 10សំណួរអូខេជាងសំណួរទី1អូខេ I'm not sad I am យើងមើលកន្លែងនេះណា I'm not sad I am អូខេតើយើងរើសយកមួយណាអូខេពេលធ្វើលំហាត់នេះសូមអ្នកនរគ្នាកុំ play with the all រហូតអាចដល់កន្លែងនេះយើង push ប្រហែលជាខ្ទង់1នាទីដល់2នាទីដើម្បីធ្វើលំហាត់ទាំងអស់គ្នាជាមួយខ្ញុំអូខេកន្លែងនេះ I'm not sad I am អីbecause I'm happy ខ្ញុំមិនគ្រឿងក្រំទេខ្ញុំសប្បាយរីករាយអូខេទី2 what sentence is correct តើ sentence ខាងក្រោមនេះមួយណាជាប្រយោគដែលត្រឹមត្រូវ one a ball is around a ball is round អូខេអញ្ចឹងប្រយោគទី1 a ball is round ហើយប្រយោគទី2 a ball is round តើមួយណាត្រឹមត្រូវជាទៅការប្រើប្រាស់ article ជាមួយនឹង adjective គឺมันអាចប្រើបានទេលុះត្រាតែវាបូកជាមួយនឹង noun អូខេអញ្ចឹងកន្លែងនេះនិយាយថា a ball is around វាអាចត្រឹមត្រូវទេអញ្ចឹងប្រយោគទី2ជាប្រយោគដែលត្រឹមត្រូវអូខេសំណួរទី3 what is the opposite of easy អូខេអ្នកនរគ្នាបានរៀនហើយ
cho môi năng biết easy tạo việc opposite way okay cool happy difficult or expensive okay very good difficult okay number 4 he is you mơ rụp ở khía old or young okay okay well done he is old. Number 5 this sentence what sentence is correct. Jack and John are clever and Jack and John are clevers. Chân clever môi miền s clever môi ọt a. Chân chỉ từ tới adjective dương ọt ai ra bằng time s bằng t. Nè, phù vi mà mention nào. Chân ví dụ nào trong tới. Okay, good answer. Jack and John are clevers. Question number 6. What is the opposite of cold? Ta biết tôi này biết cold là cái intelligent, round or hot. Yeah, amazing. Hot is correct. Right. Number 7. They are. Okay, nhưng mơ rụp hiểm ní. They are happy or they are sad. Okay. Good answer. Happy is correct. Okay. Okay, xong tới bay some new tiết như nó mình chọc thêm đó. Okay. Question number 8. What sentence is correct? They are intelligent. They are intelligent. Okay, nên đôi làm hạt môn này nè. Adjective on mean at. Okay, chẳng they are intelligent.ประโยคที่พี่คือเติมเติม Okay. Question number 9. This problem is อย่าเปิดออกเนี่ยลมหัดนี่มีจะทำอย่างนี้สรุปก็ลำบาก Yeah, it is easy. Yeah, this problem is easy. Good. Number 10. My and John, clever boys. Ta dùng prai cái em is on. Okay, my and Johnคือ plural noun. Dùng prai cái. Okay, well done. R is correct. Yes. Okay. ក្នុងមេរៀនទី 4 នេះគឺប៉ុណ្ណឹងហើយសូមឲ្យអ្នកនរគ្នាអនុវត្តលំហាត់នឹងឡើងវិញមើលមេរៀនឡើងវិញនៅមេរៀនទី 1 ដល់មេរៀនទី 4 នេះយើងនឹងបានយល់ច្បាស់អំពីការប្រើប្រាស់ structure មួយៗ